យ៉ានាងស្រីមុខក្រាស់អញសង្ស័យណាស់ថាមកតាមប្តីអញតាមប្តីអញពិតមែននាងឯងសម្បត្តិត្រឹមតែជាសង្សារចាស់ជាមនុស្សដែលគេបោះបង់ចោលហើយហេតុអីក៏មុខក្រាស់បែបនេះទៀតព្រះហើយតើជាប្រពន្ធស្អីទៅហេតុអីក៏តាមប្តីជាប់បែបនេះអញ្ចឹងហ่าនាងទេវីនាងឯងតាមស្អិតបែបនេះណាគង់តែមានថ្ងៃមួយប្តីលែងក្បាលចោលនោះទេអាយ៉ាខ្ញុំឈឺក្បាលខ្លាំងណាស់អ្នកទាំងអស់គ្នាអើយបានហើយនេះនៅក្នុងភូមិណាគាត់ស្រឡាញ់យើងណាស់មិនលែងយើងចោលទេតែបើអ្នកខ្លះវិញគេຕົកក្រន់តែជារបស់កំដរអារម្មណ៍តែប៉ុណ្ណោះនៅពេលដែលគេស្រឡាញ់ឆ្អែតហើយគេបែរជារៀបការជាមួយនឹងអ្នកផ្សេងអើយនាងទេវីឯងហ៊ានមកឈឺចិត្តយើងផងមែនទេនាងឯងមិនចង់រស់ហើយណែណែនាងរយ៉ាចិត្តតិចចិត្តតិចគាត់ជាប្រពន្ធមេភូមិនាងខុសទាំងស្រុងហើយហេតុអីក៏ចង់រករឿងគេទៀតបងអុកអាសភាពការដូចជាមិនស្រួលនោះទេខ្ញុំត្រឡប់ទៅវិញហើយនាងរុយកុំឲ្យយើងឃើញទៀតណាថានាងឯងមកនិយាយប្រដោះប្រដងជាមួយនឹងប្តីយើងលើកក្រោយណាមិនមែនត្រឹមតែពាក្យសម្ដីទេវើយច្បាស់ជាពូថៅហើយហើយលោកបងមេភូមិឯងក៏ដូចគ្នាដែរកុំឲ្យខ្ញុំដឹងអសោះថាណាត់ជួបនាងរុយនៅតាណាទៀតឲ្យសោះបើមិនចឹងទេលោកបងមេភូមិឯងក៏ឈើជ្រុងដែរខ្ញុំប្រាប់ហើយទៅរឿងសង្សារចាស់លោកមេភូមិមីងរុយគឺជាសង្សារចាស់របស់លោកមេភូមិគាត់តែងតែទៅរកលោកមេភូមិជារឿយៗដើម្បីកោះកកាយរឿងអតីតកាលទោះបីជាដឹងថាលោកមេភូមិមានប្រពន្ធទៅហើយក្តីអាយយខ្ញុំដូចជាចង់ទៅលេងកូននៅភ្នំពេញដល់ហើយវាឡើងទៅរៀននៅទីនោះ 3-4 ខែទៅហើយគឺថាស្ងាត់ជ្រាបមិនសូវទូរស័ព្ទមករកពួកយើងសោះកូនរវល់រៀនដូច្នេះហើយឪវាឯងនេះក៏ចង់ទូរស័ព្ទរំខានកូនរៀនសូត្រមែនទេគឺខ្ញុំនឹកកូននឹងណាឯងធ្លាប់តែនៅក្បែរកូនព្រឹកល្ងាចជប់ថ្ងៃហើយឥឡូវវាទៅរៀននៅទីក្រុងតបាត់គិតទៅណាពេលវេលាពិតជាដើរលឿនមែនថ្មិចបើកថ្មិចបើកវាធំទៅហើយកាលពីមុនឯងនៅតាមញ៉ែខ្ញុំសោះនឹងណាអេឯងទេដែលជាអ្នកតាមញ៉ែខ្ញុំនោះខ្ញុំបើណាទៅតាមញ៉ែឯងខ្ញុំជាស្រីណាអេពាក្យចាស់គេពោលថាបើទំពក់មិនទៅភ្នៅមិនមកដូច្នេះបើសិនជាឯងមិនស្រឡាញ់ខ្ញុំទេក៏ខ្ញុំមិនតាមស្រឡាញ់ឯងដែរអើមិនដឹងជាស្អីទេឪវានេះកូនកមុំកលាស់អស់ហើយមករំលឹករឿងអតីតកាលធ្វើឲ្យខ្មាស់គេណាស់ឯងនិយាយអញ្ចឹងដឹងតែខ្ញុំអៀនទេដោយសារតែពេលវេលានឹងវាដូចជាថ្មីថ្មីពេកទើបខ្ញុំនិយាយបែបហ្នឹងណាបានហើយឈប់និយាយទៅឯងនិយាយមិនចេះខ្មាស់ប្រីប្រឹក្សាសោះយ៉ាងម៉េចដែរឯងឥឡូវនេះឃើញការងារដូចជារវល់ខ្លាំងណាស់ដោះស្រាយគេស្រួលបួលណាការងារជាមេភូមិចឹងឯងបើមិនរវល់មិនហៅថាជាមេភូមិទៅខ្ញុំនេះណាដោះស្រាយការងារឲ្យប្រជាជនយើងតាំងពីព្រឹករហូតដល់យប់ប៉ុន្តែឥឡូវនេះវាដូចជាស្មុគស្មាញដល់ហើយឯងស្មុគស្មាញតើស្មុគស្មាញរឿងអ្វីទៅគឺថារឿងច្រើនជាងមុនហ្នឹងណាសូម្បីតែម៉ែកូនក៏ឆ្លួគ្នាដណ្ដើមដីដែរខ្ញុំពិតជាមិនយល់នោះទេហើយដោះស្រាយមួយមួយទៅឯងអើយឯងធ្វើម៉េចនេះជាទួលនាទីត្រូវតែដោះស្រាយឲ្យបានល្អព្រោះថាអ្នកភូមិណាគេຕົកចិត្តលើឯងហើយកុំឲ្យអ្នកភូមិ
គេនិយាយអាក្រក់ពីឯងឲ្យសោះត្រូវតែធ្វើជាមេភូមិល្អមេភូមិគំរូកាត់ក្តីដោយយុត្តិធម៌លោកមេភូមិលោកមេភូមិអើយសូមមេត្តាជួយខ្ញុំផងខ្ញុំមានទុក្ខលំបាកទុក្ខលំបាកធ្ងន់ខ្លាំងណាស់អូអ្នករុយមកធ្វើអីទៅយ៉ាងម៉េចនឹងនាងរុយមករកប្តីគេដោះផ្ទះឃើញប្រពន្ធគេឈរក្បែរនឹងដែរទេពិតជាគួរឲ្យស្អប់ខ្លាំងណាស់ឆាប់ចេញទៅវិញទៅអេក្រែងតែគាត់ជាមេភូមិមែនទេដូច្នេះហើយខ្ញុំមករកលោកមេភូមិតើមានបញ្ហាទាស់ខុសត្រង់ណាទៅឬមួយក៏ទេវីឯងកំពុងតែគិតរឿងផ្សេងអ្នករុយអាបើគ្មានការងារអីទេត្រឡប់ទៅវិញទៅកុំមករកខ្ញុំអីណាគឺមានការនឹងហើយទៅបានជាមករោបងមេភូមិនឹងណាហេតុអីក៏បងមេភូមិបែរជាដេញខ្ញុំឲ្យត្រឡប់ទៅវិញបែបនេះខ្ញុំអន់ចិត្តណាស្អីគេនឹងនាងរុយដូចជាហួសហេតុពេកហើយនិយាយប្រអោប្រអោមិយាដកខ្ញីបែបនេះចង់អូសកលាប្តីយើងមែនទេប្រយ័ត្នទៅណាប្រយ័ត្នតែវេឆាហោះលើក្បាលអ្នករុយអាបើមានរឿងអីឆាប់និយាយមកខ្ញុំនឹងជួយដោះស្រាយគុំនៅបង្ករឿងទីនេះអីហេតុអីទៅហេតុអីក៏បងមេភូមិប្រែប្រួលបែបនេះកាលពីមុនបងមេភូមិតែងតែអង្គុយមើលមុខខ្ញុំតែងតែចង់នៅក្បែរខ្ញុំគ្រប់ពេលវេលាប៉ុន្តែឥឡូវនេះវិញបែរជាដេញឲ្យខ្ញុំទៅឲ្យឆ្ងាយឆ្ងាយតើបងមេភូមិពីមុនទៅណាបាត់ហើយយ៉ានាងរុយកាន់តែនិយាយកាន់តែផ្កើនហើយតើទ្រាំមិនបានទេខ្ញុំទៅរកខ្វែវមកកាប់នាងរុយសិនអាយ៉ាកុំនិយាយប្រៅតែហឹង្សាបែបនេះមើលអ្នករុយអ្នកឆាប់និយាយឲ្យលឿនឡើងទៅមានបញ្ហាអីនឹងអាលខ្ញុំជួយដោះស្រាយអូគឺផ្ទះខ្ញុំគ្មានស្លឹកក្រៃទៅបានជាចង់មកសុំស្លឹកក្រៃពីផ្ទះបងមេភូមិឯងបាន4 5គល់ស្លាប់ហើយស្រីកញ្ជើធ្លុះសុំបីតែស្លឹកក្រៃក៏មិនដាំសុកចិត្តទុកដីទំនេរចោលណែខ្ញុំនិយាយជាមួយបងមេភូមិទេណាខ្ញុំមិនបាននិយាយជាមួយនាងទេណានាងទេវីបានហើយបានហើយតើអ្នកត្រូវការប្រមាណគល់5 6គល់មែនទេចាំខ្ញុំទៅកាត់ឲ្យហើយបញ្ញាប់ទៅផ្ទះវិញទៅអត់ទេខ្ញុំមិនអនុញ្ញាតរបស់ខ្ញុំខំដាំខ្ញុំមិននឹងអាចឲ្យសង្សារចាស់របស់ឯងបានទៅទៅនាងឆាប់ចេញទៅបើនាងនៅតែមិនទៅទៀតណាខ្ញុំនឹងទាញខ្វែមកមែនទេហើយហ៊ឺនាងទេវីនាងចាំមើលណាផ្ញើទុកសិនចុះអាយ៉ាខ្យល់បក់ផ្ទះខ្ញុំរលំបាត់តែក៏សំណាងបានលោកមេភូមិចិត្តល្អគាត់ក៏បានផ្ដល់ជាអំណោយនឹងថវិកាបន្តិចបន្តួចជួយជ្រោមជ្រែងទើបខ្ញុំនេះអាចសាងសង់ផ្ទះថ្មីបានគិតទៅលោកមេភូមិភូមិខ្ញុំនេះគាត់ពិតជាមានទំនួលខុសត្រូវខ្ពស់ខ្លាំងណាស់បងអូអើយ៉ាងម៉េចទៅហើយអេផ្ទះធ្វើចិត្តរួចហើយតើប្រហែលជាមួយសប្តាហ៍អីទៀតនឹងគឺអាចចូលនៅបានហើយចាចិត្តរួចហើយលោកមេភូមិអើយហើយចុះនេះលោកមេភូមិយកអ្វីមកទៀតហើយនេះគឺរបស់របរហូបចុកនឹងណាយកមកឲ្យបងឯងអើយលោកមេភូមិឲ្យអាចារ្យហូបមិនទាន់អស់ផងឥឡូវយកមកឲ្យខ្ញុំទៀតហើយអរគុណអរគុណអរគុណណាលោកមេភូមិ
ទាំងអស់នេះមិនមែនជារបស់ខ្ញុំទេសុទ្ធតែជារបស់សប្បុរសធម៌ទាំងអស់គេបរិច្ចាគឲ្យខ្ញុំយកមកជួយអ្នកដែលមានទុក្ខលំបាកនឹងណាឥឡូវខ្ញុំយកវាមកជួយបងឯងប្របីណាលោកមេភូមិតែងតែរកបានសប្បុរសធម៌ជាច្រើនបងមេភូមិបងមេភូមិជួយខ្ញុំផងខ្ញុំជួបទុក្ខលំបាកទៀតហើយអោអ្នករុយនេះមកទៀតហើយកាលពីព្រឹកមិញមកផ្ទះខ្ញុំមានរឿងម្សាហើយឥឡូវមកដល់ទីនេះទៀតហើយឯងជួបទុក្ខលំបាកអីទៅនាងរុយមួយថ្ងៃមួយថ្ងៃយើងឃើញឯងសើចសប្បាយខ្អាក់ខ្អាយសោះអេមិញអោខេតអីក៏និយាយបែបនេះខ្ញុំសើចតែខាងក្រៅតែបេះដូងរបស់ខ្ញុំវាខ្ទេចខ្ទាំបេះដូងខ្ទេចខ្ទាំឬមួយក៏អ្នករុយឯងឈឺបេះដូងទៅដឹងត្រូវហើយខ្ញុំឈឺបេះដូងធ្ងន់ធ្ងរដោយសារតែបុរសម្នាក់គេបានធ្វើឲ្យខ្ញុំឈឺចាប់គ្មានថ្ងៃបំភ្លេចបានដោយគេបានចាក់ចេញពីខ្ញុំដែលធ្លាប់សន្យាថានឹងចូលដណ្ដឹងរៀបការតែគេបែរជាក្បត់ពាក្យសន្យាទៅរៀបការជាមួយនឹងស្រីថ្មីអាអ្នកណាគេទៅអ្នកណាគេក្បត់ពាក្យសំដីម្នាក់នោះថាឆ្ងាយក៏មិនឆ្ងាយថាចិត្តក៏មិនចិត្តបើឆ្ងាយឆ្ងាយដូចជើងមេឃបើចិត្តចិត្តដូចជើងមងអីអីអាអ្នករួយអើយឈប់រំលឹកអតីតកាលទៅបានទេហេតុអីក៏តាមរំលឹករហូតអញ្ចឹងអូការពិតរំលឹកពីរឿងអតីតកាលសោះណែណែនាងរយ៉ាឈប់បានឈប់ទៅណានាងអសារធ្វើទង្វើបែបនេះប្រយ័ត្នទៅប្រយ័ត្នតែប្រពន្ធគេមកកាប់អាយ៉ាក្បាលតិចរស់មិនបានដល់ចាយ៉ានាងស្រីមុខក្រាស់អញសង្ស័យណាស់ថាមកតាមប្តីអញតាមប្តីអញពិតមែននាងឯងសម្បត្តិត្រឹមតែជាសង្សារចាស់ជាមនុស្សដែលគេបោះបង់ចោលហើយហេតុអីក៏មុខក្រាស់បែបនេះទៀតព្រះហើយតើជាប្រពន្ធស្អីទៅហេតុអីក៏តាមប្តីជាប់បែបនេះអញ្ចឹងហ่าនាងទេវីនាងឯងតាមស្អិតបែបនេះណាគង់តែមានថ្ងៃមួយប្តីលែងក្បាលចោលនោះទេអាយ៉ាខ្ញុំឈឺក្បាលខ្លាំងណាស់អ្នកទាំងអស់គ្នាអើយបានហើយនេះនៅក្នុងភូមិណាគាត់ស្រឡាញ់យើងណាស់មិនលែងយើងចោលទេតែបើអ្នកខ្លះវិញគេຕົកក្រន់តែជារបស់កំដរអារម្មណ៍តែប៉ុណ្ណោះនៅពេលដែលគេស្រឡាញ់ឆ្អែតហើយគេបែរជារៀបការជាមួយនឹងអ្នកផ្សេងអើយនាងទេវីឯងហ៊ានមកឈឺចិត្តយើងផងមែនទេនាងឯងមិនចង់រស់ហើយណែណែនាងរយ៉ាចិត្តតិចចិត្តតិចគាត់ជាប្រពន្ធមេភូមិនាងខុសទាំងស្រុងហើយហេតុអីក៏ចង់រករឿងគេទៀតបងអកអាសភាពការដូចជាមិនស្រួលនោះទេខ្ញុំត្រឡប់ទៅវិញហើយនាងរុយកុំឲ្យយើងឃើញទៀតណាថានាងឯងមកនិយាយប្រដោះប្រដងជាមួយនឹងប្តីយើងលើកក្រោយណាមិនមែនត្រឹមតែពាក្យសម្ដីទេវើយច្បាស់ជាពូថៅហើយហើយលោកបងមេភូមិឯងក៏ដូចគ្នាដែរកុំឲ្យខ្ញុំដឹងអសោះថាណាត់ជួបនាងរុយនៅតាណាទៀតឲ្យសោះបើមិនចឹងទេលោកបងមេភូមិឯងក៏ឈើជ្រុងដែរខ្ញុំប្រាប់ហើយទៅអាយយុយខ្ញុំមិនដឹងអីទេខ្ញុំក៏ជាជនរងគ្រោះដែរតើអេមិញរុយហេតុអីក៏មុខសោកសៅខ្លាំងម្ល៉េះតើមានបញ្ហាអីទៅគឺយើងកំពុងតែខឹងនឹងណាអាឆ្នោកតើមិញខឹងអ្នកណាទៅប្រាប់ខ្ញុំបានទេគឺសង្សារចាស់របស់មិញនឹងណា
មិញខំទៅរំលឹកអតីតកាលដើម្បីឲ្យគេនេះពលមករកមិញវិញប៉ុន្តែវាដូចជាគ្មានន័យខ្លឹមសារសោះព្រោះតែប្រពន្ធគេនោះកាចខ្លាំងពេកអូលោកមិភូមិមែនទេអាយ៉ាមិញហេតុអីក៏មិនសួរនាំខ្ញុំអញ្ចឹងអារឿងអញ្ចឹងអញ្ចឹងណាមិញគួរតែពឹងខ្ញុំទៅខ្ញុំអាចជួយបានអូយអាឆ្នុកអញខ្ពើមណាឯនេះមានសមត្ថភាពខ្លាំងដល់កម្រិតណាទៅទើបអាចជួយដោះស្រាយបញ្ហានេះមិញបាននោះមិញអាមិញជាសង្សារចាស់របស់លោកមិភូមិមិញចង់កោះរំលើងភ្លើងស្នែឲ្យពុះកញ្ជ្រោលសាជាថ្មីប៉ុន្តែมันអាចទៅរួចនោះទេព្រោះថាអ្នកស្រីទេវីនោះគាត់កាចសម្បើមណាស់គាត់ប្រកាសជាគៀបប្តីគាត់មិនឲ្យហ៊ានងាកខ្លួនរួចបាននោះទេប៉ុន្តែណែអ្នកស្រីទេវីក៏ធ្លាប់មានអតីតកាលដែរគឺថាណែពូឌីណាពូឌីគឺជាសង្សារចាស់របស់អ្នកស្រីទេវីដូច្នេះមិញគួរតែសហការជាមួយពូឌីទៅសហការដើម្បីឲ្យពូឌីនឹងទឹកកោះរំលើងភ្លើងស្នែកអតីតកាលរបស់គាត់ជាមួយនឹងអ្នកស្រីទេវីណាអឺមែនហើយមែនហើយហេតុអីក៏យើងនឹកមិនឃើញសោះអញ្ចឹងលបងឌីគឺជាសង្សារចាស់របស់នាងទេវីស្អីគេនោះឯងពិតជាឆ្លាតគួរសមល្អណាស់យើងនឹងទៅតាក់ទងលបងឌីឲ្យគាត់ជួយសហការថ្ងៃក្រោយណាមានការអីពឹងខ្ញុំទៅខ្ញុំអាចជួយមិញបានអរគុណអរគុណខ្លាំងណាស់អាឆ្នុកបើស្នេហារបស់មិញជោគជ័យមិញច្បាស់ជាមិនភ្លេចឯងទេបាទមិញអីយ៉ាគោខ្ញុំទៅបាត់ទៅហើយខ្ញុំទៅរកគោសិនអើទៅទៅមិញក៏បញ្ញាប់ទៅរកលបងឌីដែរចាំមើលចុះបងមេភូមិច្បាស់ជាធ្លាក់ចូលក្នុងកណ្ដាប់ដៃមីក្រុយតើសពថ្ងៃនេះមានអ្នកណាគេខ្លះដូចខ្ញុំសង្សារចាស់បែកគ្នារាប់ឆ្នាំទៅហើយប៉ុន្តែខ្ញុំនៅតែនឹកអាឡោះអាឡៃមិនអាចបំភ្លេចគេបានសោះអោសង្សារចាស់បងអើយតើអូននៅនឹកបងដូចបងនឹកអូនដែរទេងាប់ហើយបងឌីយ៉ៃបងឌីធ្វើខ្លួនអត់ប្រយោជន៍ផឹកស្រាបែបនេះណាតើមានអ្នកណាគេសំណោះអាណិតចង់វិលវិញទៅអ្នករុយអើយទោះបីជាខ្ញុំមិនផឹកស្រាក៏គេមិនអាចត្រឡប់មករកខ្ញុំវិញបានដែរគេខ្លាចតែជាសង្សារចាស់ទៅហើយភ្លើងស្នែមួយនេះវារលត់ខ្ទេចខ្ទីអស់ហើយគ្មានន័យខ្លឹមសារអីសោះមានតែធ្វើឲ្យជីវិតខ្ញុំនេះញោមញីទៅដោយការឈឺចាប់ហេតុអីក៏លបងឌីឯងល្ងងយ៉ាងនេះសុកចិត្តខូចចិត្តអោបទុកតែម្នាក់ឯងមិនក៏មិនវិលទៅរកសង្សារចាស់វិញទៅដឹងទេពេលនេះគេកំពុងតែរស់នៅមានសេចក្តីសុខខ្លាំងណាស់បើនឹកនាងស្រឡាញ់នាងពិតប្រាកដឆាប់ទាញនាងមកវិញមកអើយប្តីគេជាមេភូមិមានមុខមាត់មានកិត្តិយសឲ្យចុកខ្ញុំនេះជាស្អីតើខ្ញុំមានត្រង់ណាឲ្យនាងពេញចិត្តទៅបើលបងឌីឯងពិតជាស្រឡាញ់ទេវីចង់បានទេវីមកវិញពួកយើងគួរតែរួមដៃគ្នាសហការគ្នាទៅព្រោះថាខ្ញុំគឺជាសង្សារចាស់របស់បងមេភូមិចំណែកឯលបងឌីឯងជាសង្សារចាស់របស់នាងទេវីដូច្នេះយើងប្រកាសជាសហការគ្នាហើយនឹងជោគជ័យពេលនោះពួកយើងនឹងរកសុភមង្គលឲ្យខ្លួនឯងបានហើយអ្ហ៎មែនទេនេះអ្នករុយឯងចង់បានសង្សារចាស់ត្រឡប់មកវិញមែនទេត្រូវហើយខ្ញុំមិនអាចបំភ្លេចគាត់បានទេដូចដែរលបងឌីឯងមិនអាចភ្លេចនឹងទេវីនោះបានដូចគ្នាប៉ុន្តែខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងណា
ដើម្បីឲ្យនាងនឹករលឹកអតីតកាលនោះសារឡើងវិញនោះទេខ្ញុំគិតថានាងភ្លេចអស់បាត់ទៅហើយលបងឌីឯងគ្រាន់តែទៅរំលឹកអតីតកាលល្អល្អជាមួយនឹងនាងទេវីនោះទៅចំណែកឯខ្ញុំក៏ទៅរំលឹកអតីតកាលល្អល្អជាមួយនឹងបងមេភូមិពួកយើងចែកផ្លូវគ្នាដើរច្បាស់ជាជោគជ័យប្រកបដែរទេអ្នករុយបើប្រកបណាស់ខ្ញុំនឹងធ្វើភ្លាមច្បាស់ណាស់ដឹងតែជោគជ័យហើយដូច្នេះលបងឌីឯងរៀបចំខ្លួនឲ្យបានស្អាតបាតទៅហើយក៏ប្រញាប់អនុវត្តផែនការនេះភ្លាមទៅនៅអង្គុយផឹកដល់ណាទៀតបានខ្ញុំនឹងរៀបចំខ្លួនទៅថ្ងៃនេះតែម្ដងអោលោកប្ដីឯលោកប្ដីមិនដឹងជាគាត់នេះពាក់ខោអាវធ្វើណាទេពាក់រហែករហូតនេះបើសិនជាខ្ញុំមិនបានពិនិត្យត្រឹមត្រូវទេណាប្រកាសជាពាក់ខោអាវរហែកនឹងចេញតែក្រៅទៀតហើយទេវីទីបំផុតអូននៅតែមិនអាចបំភ្លេចអតីតកាលដ៏ស្រស់បំព្រងរបស់ពួកយើងអូននៅចាំថាបងនេះស្រឡាញ់អាវពណ៌ក្រហមដូច្នេះអូនតែងតែយកវាមកមើលយកវាមកដេអូនពិតជានៅមានចិត្តលើបងមែនហាលបងឌីអូនមិនបាច់និយាយនោះទេគ្រាន់តែឃើញអាវពណ៌ក្រហមមួយនេះគឺបងដឹងពីចិត្តអូនច្បាស់ណាស់គឺនៅក្នុងក្រអៅបេះដូងរបស់អូននៅមានបងតើអូគឺអត់ទេលបងឌីយល់ច្រឡំហើយនេះគឺជាអាវរបស់ប្តីខ្ញុំតើមិនមែនជាអាវរបស់លបងឯងណាបងយល់ថានេះជាអាវរបស់អាមេភូមិអប្រៃមួយនោះប៉ុន្តែដោយសារតែអូននឹកបងអូនស្រឡាញ់បងអូនយល់ពីចិត្តរបស់បងទើបអូនទិញខោអាវដែលបងស្រឡាញ់យកទៅឲ្យប្តីខ្លួនឯងពាក់អាយ៉ាលបងឌីយ៉ារឿងយើងវាបានចប់ទៅយូរឆ្នាំហើយហេតុអីក៏ថ្ងៃនេះមករំលឹកអញ្ចឹងវាមិនល្អទេលបងឌីឯងឆាប់ទៅវិញទៅប្តីខ្ញុំមកតាន់នឹងគឺគាត់យល់ច្រឡំឥឡូវហើយបងមិនទៅនោះទេអូនចាំបានទេកាលពី20ឆ្នាំមុនអូនបាននិយាយថាអូនស្រឡាញ់តែបងម្នាក់គត់ហើយនឹងរៀបការរួមរស់នៅជាមួយគ្នានោះអីយោអាឌីនេះឯងញ៉ៃប្រពន្ធអញមែនទេអូអាមេភូមិកំហូចឯងនេះណាដណ្ដើមមនុស្សដែលយើងស្រឡាញ់ហើយហ៊ានមកថាឲ្យយើងទៀតបានហើយលបងឌីនេះគឺជាផ្ទះរបស់ពួកខ្ញុំលបងឌីឯងឆាប់ចេញទៅវិញទៅកុំឲ្យប្តីខ្ញុំខឹងទេវីបងមិននឹកស្មានោះទេបងមិននៅផ្ទះអូនបែរជាហៅសង្សារចាស់មករំលឹកអតីតកាលទៅវិញបងឈឺចាប់ខ្លាំងណាស់អត់ទេអត់ទេបងមេភូមិបងយល់ច្រឡំហើយគ្រប់យ៉ាងមិនមែនដោយអ្វីដែលបងឃើញនោះទេណែអាសម្បត្តិយើងប្រាប់ឯងទៅចុះណាមនោសញ្ចេតនាមិនចេះតែកាត់ផ្ដាច់ងាយងាយបាននោះទេទោះបីជាឯងបំបែកយើងនឹងនាងចេញពីគ្នារាប់ឆ្នាំក៏ដោយក៏ចិត្តរបស់ពួកយើងនេះណានៅតែនឹកនារកគ្នារហូតទោះបីជាកាយនៅឆ្ងាយពីគ្នាក្តីក៏ចិត្តរបស់ពួកយើងមិនភ្លេចគ្នានោះទេតើឯងយល់ទេអាយ៉ាឈឺចាប់ខ្លាំងណាស់ហេតុអីទៅឯងមានប្តីមានកូនហើយហេតុអីក៏ឯងនៅតែរំលឹកស្នេហ៍ចាស់អើយហេតុអីក៏និយាយមិនស្ដាប់គ្នាសោះអញ្ចឹងលបងឌីហាលបងឌីឯងឆាត់ចេញទៅវិញទៅចង់ឲ្យពួកខ្ញុំនេះឆ្លោះគ្នារកំរកោសដល់ពេលណាទើបបងសប្បាយចិត្តខ្ញុំអស់សង្ឃឹមលើឯងខ្លាំងណាស់ខ្ញុំខំប្រឹងធ្វើការរកប្រាក់ដើម្បីឲ្យកូនរៀនសូត្របានខ្ពង់ខ្ពស់នៅឯភ្នំពេញចំណាយឲ្យឯងបាយជាស្និទ្ធស្នាលជាមួយនឹងសងសាចាខ្ញុំទៅហើយខ្ញុំមិននៅទៀតទេ
េតុអីទៅរស់នៅជាមួយគ្នាជា20ឆ្នាំទៅហើយកូនកូនក៏វាធំអស់ដែរពួកវារៀនបានពូកែខ្លាំងណាស់ខ្ញុំខំសន្សំប្រាក់ឲ្យពួកវាទៅរៀនសូត្រនៅភ្នំពេញគ្រួសាររបស់ពួកយើងត្បិតតែរស់នៅមិនជុំគ្នាក៏ពិតមែនប៉ុន្តែមានសុភមង្គលមានភាពកក់ក្ដៅខ្លាំងណាស់ហេតុអីបែរជាប្រពន្ធខ្ញុំមានគំនិតបែកឆ្វេងបែបនេះខ្ញុំមិនអាចទទួលបាននោះទេពេលដែលខ្ញុំមិននៅផ្ទះសង្សារចាស់បែរជាមកនិយាយគ្នាលេងខ្ញុំឈឺចាប់ខ្លាំងណាស់លោកអើយអូបងបងមេភូមិនេះបងក៏មកកន្លែងនេះដែរតើមែនទេត្រូវហើយខ្ញុំមិនសប្បាយចិត្តទើបខ្ញុំមកទីនេះហើយចូលអ្នករួយឯងហេតុអីក៏មកទីនេះដែរគឺខ្ញុំក៏មិនសប្បាយចិត្តដែរនឹងណាទើបបានជាមកទីកន្លែងនេះដោយសារតែកន្លែងនេះវាមានអនុស្សាវរីយ៍រវាងពួកយើងច្រើនខ្លាំងណាស់ខ្ញុំអសារមកជាញឹកញាប់អឺណែអ្នករួយអាគឺថាខ្ញុំមិនសប្បាយចិត្តរឿងផ្សេងនោះទេមិនបានមិនសប្បាយចិត្តរឿងអតីតកាលអីឡើយមិនចាំបាច់និយាយកុហកលាក់បាំងខ្ញុំទេការពិតទៅបងមេភូមិឯងក៏នៅនឹកខ្ញុំដែរព្រោះថាកន្លែងនេះគឺជាកន្លែងដែលពួកយើងតែងតែអាសាណាត់ជួបគ្នានោះអីតើបងនៅចាំទេកាលពីប្រហែលឆ្នាំមុននោះដែលពួកយើងនៅជាសង្សារនឹងគ្នាបងបានឲ្យអូនកេងកើយលើទ្រូងបងហើយបងបានពោលពាក្យសន្យាជាច្រើនថានឹងស្រឡាញ់មើលថែរហូតដល់ចាស់កោងខ្នងតែបងបែរជាបំពានសន្យាទៅរៀបការជាមួយនឹងនាងទេវីដោយសារតែខ្ញុំវាល្អពេកមិនចេះល្បិចទើបបានជានាងទេវីប្រើល្បិចយកបងចេញពីខ្ញុំទៅខ្ញុំឈឺចិត្តណាស់អីយ៉ាអ្នករួយយ៉ាកុំរំលឹកអតីតកាលទៀតបានទេគ្រប់យ៉ាងណាគឺមកពីអ្នករួយឯងនឹងហើយបើសិនជាអ្នករួយឯងមិនចាក់ចេញពីខ្ញុំទេក៏ពួកយើងគ្មានរឿងដល់ថ្ងៃនេះដែរប្រហែលជាពួកយើងរៀបការជាមួយគ្នាក៏មិនដឹងផងអ្នករួយឯងហេតុតែចង់បានកូនអ្នកមានធ្វើជាប្តីសុខចិត្តបោះបង់ខ្ញុំចោលមិនខ្វល់ពីការឈឺចាប់របស់ខ្ញុំនោះទេណាហើយខ្ញុំមិនចង់និយាយរឿងចឹងចឹងទៀតទេព្រោះថាពេលនេះកូនកូនខ្ញុំវាធំអស់ទៅហើយខ្ញុំបំភ្លេចចោលអស់ទៅខ្ញុំមិនចង់រំលឹកវាឡើយដូច្នេះអ្នករួយឯងឈប់និយាយទៅខ្ញុំមិនចង់ឮទៀតនោះទេការពិតទៅខ្ញុំគ្រាន់តែចង់ពិសោធន៍ចង់ដឹងថាបងស្មោះជាមួយខ្ញុំប៉ុណ្ណាតែបងមិនខ្វល់ពីខ្ញុំទោះជាខ្ញុំសំបីតែមានអ្នកថ្មីក៏បងមិនតាមវល់ខ្ញុំដែរលោកមិភូមាខ្ញុំនេះណាមិនចង់លូកមាត់អីនោះទេប៉ុន្តែស្ដាប់ទៅវាទើសខ្លាំងពេកទើបខ្ញុំចេះតែលមាស់មាត់និយាយបន្តិចទៅបើថាខុសក៏លោកមិភូមាអភ័យទោសឲ្យខ្ញុំផងណាយ៉ាងម៉េចអាឆ្នុកតើឯងមានរឿងអីចង់និយាយជាមួយយើងគ្រាន់តែលោកមិភូមានិយាយគ្នាជាមួយនឹងសង្សារចាស់គឺថាអ្នកស្រីទេវីរករឿងលោកមិភូមខ្លាំងណាស់មិនត្រឹមតែប៉ុណ្្នឹងថែមទាំងបង្កចំនួនឆ្លោះគ្នាផ្អើលផ្ទះទៀតផងតែអ្នកស្រីទេវីបែរជាលួចនិយាយគ្នាជាមួយនឹងសង្សារចាស់គាត់ទៅវិញមិននឹងស្មារតីទៅប្តីមិនអាចនិយាយជាមួយសង្សារចាស់បានប៉ុន្តែប្រពន្ធបែរជាអាចនិយាយជាមួយសង្សារចាស់បានមែនទេមិញរុយត្រូវអាឆ្នុកនិយាយត្រូវ 100% បងមេភូមានាងទេវីនេះល្បីកិច្ចកលច្រើនខ្លាំងណាស់ការពិតទៅនាងលួចក្បត់បងពីក្រោយខ្នងដូចជាមិនទុកមុខមាត់កិត្តិយសឲ្យបងសោះប្រពន្ធខាតលក្ខខ្លាំងណាស់ប្រពន្ធបែបនេះមិនគួរណាទុកក្បែរខ្លួនឡើយលេងក្បាលវាចោលទៅត្រូវហើយអ្នកទាំងអស់គ្នានិយាយបែបនេះក
សមហេតុផលដែរខ្ញុំគ្រាន់តែនិយាយជាមួយអ្នករុយធម្មតាសោះក៏ប្រពន្ធខ្ញុំរករឿងខ្ញុំដែរប៉ុន្តែហេតុអីក៏នាងហ៊ាននិយាយគ្នាជាមួយនឹងសង្សារចាស់នាងលោកមេភូមិបើគេអាចរំលឹករឿងចាស់បានហេតុអីក៏លោកមេភូមិមិនអាចរំលឹករឿងចាស់បានដែរទៅមែនហើយបងមេភូមិម៉ាដូច្នេះដើម្បីកុំឲ្យគេមានប្រៀបជាងពួកយើងក៏មិនគួរបំភ្លេចអតីតកាលដែរគួរតែរំលឹករឿងអតីតកាលទៅណាព្រោះបេះដូងរបស់ខ្ញុំមិនដែលភ្លេចបងម្ដងណាឡើយអឺណែអ្នករុយគឺថាលោកមិភូមាខាងស្រីគេនិយាយត្រង់ប៉ុណ្ណឹងទៅហើយលោកមិភូមជាប្រុសសោះតើចាំបាច់ខ្លាចធ្វើអីទៀតអើយគឺចាំថ្ងៃក្រោយចាំនិយាយគ្នាទៀតទៅខ្ញុំទៅវិញហើយយ៉ាងម៉េចតើផែនការជោគជ័យដែរទេចិត្តជោគជ័យហើយលបងឌីអើយហើយចុះលបងឌីឯងនោះយ៉ាងម៉េចដែរក្រោយពេលដែលទៅរំលឹករឿងល្អល្អជាមួយនឹងសង្សារចាស់នោះមិនទាន់នោះទេដោយសារតែវាទើបតែថ្មីថ្មីពេកនាងជេរខ្ញុំខ្លាំងណាស់មិនអីទេពូឌីទ្រាំបន្តិចទៅណាគេថាមនុស្សប្រុសត្រូវតែមុខក្រាស់ដៃលះចិត្តហ៊ានបើអញ្ចឹងលបងឌីឯងត្រូវតែស៊ូស៊ូបន្តទៀតខ្ញុំឲ្យជាកម្លាំងចិត្តតែខ្ញុំជោគជ័យហើយលបងឌីឯងច្បាស់ជាជោគជ័យដូចគ្នាពួកយើងត្រូវតែខំប្រឹងដូចគ្នាណាឲ្យតែពួកយើងសហការគ្នាគ្រួសារលោកមេភូមិនេះដឹងតែបែកបាក់បែកខ្ញែកអស់ហើយមិនខុសទេខ្ញុំនេះណានឹងជួយពូមីងឲ្យអស់ពីកម្លាំងកាយចិត្តតែម្ដងមិនខុសទេលោកបងឌីអាគំនិតទាំងអស់នេះគឺបានមកពីអាឆ្នុកវាឆ្លាតខ្លាំងណាស់គុំតែប្រើល្បិចនេះគុំអីពួកយើងក៏មិនអាចដើរដល់ដំណាក់កាលនេះបានដែរគួរតែអរគុណវាទៅអរគុណណាអាឆ្នុកបើសិនជាពូបានជោគជ័យពូមិនអាចបំភ្លេចគុណឯងបាននោះទេមិនអីទេអ្នកភូមិយើងមានទុកលំបាកខ្ញុំតែងតែឈឺឆ្អែលជួយជានិច្ចហឺពិតជាគួរឲ្យខឹងខ្លាំងណាស់ហេតុអីក៏ប្តីខ្ញុំមិនយល់ចិត្តខ្ញុំសោះបែបនេះខ្ញុំស្រឡាញ់គាត់ស្ទើរលេបតែគាត់វិញបែរជាចោតប្រកាន់ខ្ញុំពិតជាឈឺចាប់ខ្លាំងណាស់ហេតុអីក៏គាត់មើលមិនឃើញសោះទាំងដែលខ្ញុំនេះខំលះបង់ទាំងកម្លាំងកាយចិត្តរាប់ឆ្នាំទៅហើយគាត់មើលមិនឃើញឈឺចាប់ខ្លាំងណាស់ដូច្នេះហើយថ្ងៃនេះខ្ញុំមិនធ្វើម្ហូបឲ្យគាត់ហូបទេចាំមើលណាតើគាត់នេះមានអីហូបទៅនៅពេលដែលគាត់ឆ្លួគ្នាជាមួយប្រពន្ធដឹងថាវាពិបាកយ៉ាងណាហូបបាយរួចហើយខ្ញុំនឹងទៅគេងខ្ញុំមិននិយាយរកគាត់ទេពិតជាគួរឲ្យខឹងប្តីអីបែបនេះនោះអឺហូបបាយហើយចុះណាចានបាយខ្ញុំហើយម្ហូបតែប៉ុណ្្នឹងឯងអ្នកណាហូបអ្នកណាអត់ទៅបើចង់ដឹងទៅសួរអញ្ចឹងទៅខ្ញុំមិនចង់និយាយជាមួយទេអ្នកខ្លះគ្មានហេតុផលមិនចេះស្ដាប់គេណែជញ្ជាំងអាតើហេតុអីទៅបានជាខ្ញុំគ្មានបាយហូបណែជញ្ជាំងអាប្រាប់គេទៅនេះហើយលទ្ធផលដែលមិនទុកចិត្តប្រពន្ធខ្លួនឯងសមនឹងអត់អីហូបជញ្ជាំងអាឯងឆាប់ប្រាប់គេដែរទៅហេតុអីក៏ខ្ញុំនិយាយជាមួយសង្សារចាស់មិនបានតែចំណែកឯគេបែរជានិយាយជាមួយសង្សារចាស់បានជញ្ជាំងឆាប់ឆ្លើយប្រាប់គេភ្លាមទៅថាខ្ញុំនេះណាគ្មានចិត្តចង់វល់ទៅរកសង្សារចាស់ទេត
តែនេះគ្រាន់តែជាលេសនិងល្បិចដែលគេចង់វើរកសងសាចាស់គេតែបែរជាទម្លាក់កំហុសលើខ្ញុំអាយ៉ាឈឺចាប់ឈឺចាប់ខ្លាំងណាស់ជញ្ជាំងអើយខ្ញុំឃើញផ្ទាល់ភ្នែកហើយគេនៅតែប្រកែកបានទៀតខ្ញុំគ្មានអីត្រូវនិយាយនោះទេឈឺចាប់ឈឺចាប់ណាស់ឃើញគេក្បត់នឹងមុខបែបនេះជញ្ជាំងកុំភ្លេចប្រាប់គេផងថាបើចង់ញ៉ាំអីគឺធ្វើខ្លួនឯងទៅចាប់ពីថ្ងៃនេះតទៅខ្ញុំលែងធ្វើអីឲ្យគេហូបទៀតហើយព្រោះថាគេមិនបានចាត់ទុកខ្ញុំជាប្រពន្ធមិនទុកចិត្តខ្ញុំមិនចាំបាច់ហូបមកហូបខ្ញុំឡើយនៅជញ្ជាំងអើយតើឯងឃើញទេគេចាប់ផ្ដើមហើយនៅពេលដែលគេឈប់ស្រឡាញ់យើងណាគឺយើងខ្លាចទៅជាមនុស្សអស់តម្លៃសូម្បីតែបាយទឹកក៏គេមិនខ្វល់ពីយើងដែរបន្តិចទៀតគេនឹងហៅអាសងសាចាស់គេមកហើយគឺរៀបចំបាយទឹកយ៉ាងឆ្ងាញ់ឆ្ងាញ់ចំណែកឯខ្ញុំនេះគឺត្រូវគេទាត់ចោលហើយយ៉ាងម៉េចហើយលបងឌីមើលទៅផ្កានេះដូចជាស្រស់ស្អាតខ្លាំងណាស់ត្រៀមយកទៅឲ្យសងសាចាស់តើមែនទេត្រូវហើយពួកយើងត្រូវតែធ្វើគ្រប់យ៉ាងទាំងអស់ខ្ញុំនឹងព្យាយាមរំលឹកអតីតកាលដែលខ្ញុំធ្លាប់ធ្វើដាក់នាងល្អណាស់លបងឌីលបងឌីឯងធ្វើត្រឹមត្រូវល្អណាស់ចំណែកឯខ្ញុំនេះក៏មិនណយដែរខ្ញុំនឹងខិតខំប្រឹងនិយាយផ្អែមល្ហែមធ្វើខ្លួនឲ្យទន់ភ្លន់ធ្វើយ៉ាងណាឲ្យតាក់ចិត្តលោកបងមេភូមិឲ្យទាល់តែបានធ្វើយ៉ាងណាឲ្យគាត់ស្រឡាញ់ខ្ញុំលើសមុនទៅទៀតហើយចុះនេះអីគេទៅជាខោអាវមែនទេចាមិនខុសទេនេះគឺជាខោអាវដែលខ្ញុំធ្លាប់ទិញឲ្យបងមេភូមិតែខ្ញុំមិនដែលបំភ្លេចគាត់ទើបបានជារក្សាទុកហើយក៏ចង់យកទៅអួតប្រាប់គាត់ថាខ្ញុំនេះណាគឺរក្សាទុកគ្រប់យ៉ាងដែលជាអនុស្សាវរីយ៍រវាងគាត់និងខ្ញុំអ្នករុយអើយមួយក្បាច់នេះណាកិច្ចមិនផុតនោះទេប្រុសណាក៏បាក់ចិត្តមកវិញដែរចាលបងឌីពួកយើងសហការគ្នាមិនយូរទេគម្រោងការនេះច្បាស់ជាជោគជ័យជាក់ជាមិនខានអាមេភូមិសម្បត្តិបន្តិចទៀតប្រពន្ធឯងនឹងខ្លាយទៅជាប្រពន្ធរបស់យើងហើយនាងទេវីបន្តិចទៀតណាប្តីរបស់នាងនឹងខ្លាយទៅជាប្តីរបស់យើងវិញម្ដងងប់ហើយងប់ហើយងប់ហើយបងមេភូមិហេតុអីហេតុអីក៏នាងទេវីនោះធ្វើដាក់បងបែបនេះនាងធ្វើបែបហ្នឹងគឺត្រូវហើយព្រោះនាងមិនបានស្រឡាញ់គេទៀតនោះទេអីឲ្យចុះពួកឯងមកផ្ទះយើងទាំងព្រលឹមតែម្ដងតើមានកៅអីទៅណែអាសម្បត្តិយើងសុំប្រាប់ឯងទៅចុះទុំធ្វើបែបនេះណាបានន័យថាសងសាចាស់យើងអស់ចិត្តទៅលើឯងហើយមើលចុះហេតុអីក៏ឲ្យប្តីមកដេកនៅខាងក្រៅផ្ទះអញ្ចឹងមែនហើយបងសំឡាញ់កន្លែងណាដែលគេមិនផ្ដល់តម្លៃបងកុំទ្រាំនៅតទៅទៀតអីមនុស្សមានតម្លៃដូចជាបងនេះគួរតែនៅក្បែរអូនអូននឹងមើលថែថ្នាក់ថ្នមបងរហូតទៅយីពួកអស់នេះយើងមិនទាន់នឹងដោះថ្មិញមួយទឹកឲ្យបានស្អាតបាតផងពួកឯងមកបង្កលរឿងហើយមែនទេតើមានរឿងអីទៅយីហើយចុះនាំគ្នាមកផ្ទះខ្ញុំប្រព្រឹកប្រព្រឹកនឹងតើមានបញ្ហាអីអូនទេវីតើអូននៅចាំទេបាច់ផ្កាទាំងនេះបងតែងតែជូនអូននៅពេលថ្ងៃខួបកំណើតរបស់អូននោះអីថាម៉េចនឹងអាឌីយោអាឌីហេតុអីក៏ឯងហ៊ានយកបាច់ផ្កាមកឲ្យប្រពន្ធយើង
លបងឌីយ៉ាឆាប់ត្រឡប់ទៅវិញទៅហេតុអីក៏មកបង្ករឿងទៀតហើយមិនសមមិនបង្ករឿងមិនតង់គ្រប់គ្រាន់ទេតើមែនទេនាងទេវីយ៉ានាងធ្វើបែបនេះដាក់បងមេភូមិដូចជាហួសហេតុពេកហើយបងមេភូមិមកគឺជាមនុស្សល្អគាត់ជាស្វាមីត្រូវតែគោរពប្រណិប័តគាត់ហេតុអីក៏នាងធ្វើបែបគាត់ដល់ថ្នាក់នេះអើយើងធ្វើបែបនេះដោយសារតែគាត់នៅនឹកនានាងធ្វើអីដូច្នេះហើយគាត់ស័កសមនឹងគេនៅខាងក្រៅនេះខ្លាំងណាស់លើតែបងមេភូមិនាងមិនបានស្រឡាញ់បងនោះទេប្រពន្ធឯណាគេមកសងសឹកប្តីបែបនេះនោះឯងធ្វើបាបខ្ញុំណាស់ដោយសារតែឯងនឹកសងសាចាស់ឯងឲ្យខ្ញុំដេកនៅក្រៅផ្ទះឯងឲ្យខ្ញុំដាច់បាយដូច្នេះតើឯងនៅមុខក្រាស់ធ្វើអីទៀតគួរតែចាក់ចេញពីនាងទៅទុកឲ្យយើងជាអ្នកថែរក្សានាងម្ដងបើអញ្ចឹងបងមេភូមិទៅតាមអូនទៅចាំអូនមើលថែប្រណិប័តបងឲ្យល្អជាទីបំផុតមិនឲ្យដូចជានាងទេវីស្អីគេនេះជាដាច់ខាតបានបើអញ្ចឹងក៏ទៅតាមនាងទៅនាងជាសងសាចាស់ដែលបងមិនអាចបំភ្លេចបានទៅទៅហូហេតុហូហេតុពេកហើយឯងដេញខ្ញុំឲ្យទៅរកសងសាចាស់ដើម្បីឯងបានទៅរកសងសាចាស់ដែរមែនទេត្រូវហើយព្រោះថាឯងវាគ្មានតម្លៃទៀតនោះទេដូច្នេះឯងគួរទៅទៅរកសងសាចាស់ឯងទៅដើម្បីឲ្យនាងមករកយើងវិញជប់សិនជប់សិនលោកមេភូមិអ្នកស្រីទេវីខ្ញុំតាន់អាលបែកខ្ញែកគ្នាខ្ញុំនាំអាមេនាំរឿងមកហើយអើយអើយឈឺណាស់លោកអើយកុំធ្វើបាបខ្ញុំអីម៉ែអើយម៉ែឈប់ទៅឈប់វាយខ្ញុំទៅម៉ែអេបងអុកអើហើយចូលនេះរឿងយ៉ាងម៉េចវិញហេតុអីក៏វាយកូនជាប់ពេញមុខអញ្ចឹងគឺដោយសារតែអាឆ្នុកវាជាអ្នកផ្ដល់ជាគំនិតយោបល់ឲ្យនាងរុយហើយនឹងអាឌីមកបំបែកបំបាក់ក្រុមគ្រួសាររបស់លោកមេភូមិនឹងណាអូការពិតអ្នកទាំងបីផ្សំគំនិតគ្នាតើរឿងនេះគឺណែអាយញួយគេមានផែនការរបស់ពួកគេច្បាស់លាស់អញ្ចឹងហើយបានជាធ្វើឲ្យពួកយើងឆ្លោះគ្នានឹងណាអឺទេវីយ៉ាទោះបីជាផែនការស្អីក៏ដោយក៏បងនៅតែស្រឡាញ់អូននោះទេបងធ្វើគ្រប់យ៉ាងគឺដើម្បីតែក្តីស្រឡាញ់ណាតើអូនយល់ដែរទេឈប់ទៅរងងាប់ចិត្តទៅណាលបងឌីយ៉ាងណាពួកយើងក៏មិនអាចទៅរួចដែរគ្រប់យ៉ាងគឺគ្រាន់តែជាអតីតកាលតែប៉ុណ្ណោះពេលនេះខ្ញុំមានគ្រួសារដ៏កក់ក្ដៅហើយលោកបងមេភូមិស្រឡាញ់ខ្ញុំខ្លាំងណាស់ដូច្នេះលោកបងគួរតែកាត់ចិត្តទៅនាងរុយក៏ដូចគ្នាដែរគេមានប្រពន្ធមានកូនគ្រួសារគេកក់ក្ដៅហើយហេតុអីក៏មានចិត្តបាបទៅបំបែកគ្រួសារគេបែបនេះធ្វើខ្លួនជាមនុស្សស្រីមិនល្អសោះខូចឈ្មោះស្រីដតីអស់ហើយត្រូវហើយខ្ញុំចង់បានបងមេភូមិមកវិញដោយសារតែពេលនេះខ្ញុំជាស្រីមេម៉ាយទើបបានជាចង់បានប្តីឲ្យមានភាពកក់ក្តៅនឹងគេអឺម៉ែខ្ញុំឈប់ហើយលោកមេភូមិអ្នកស្រីទេវីឲ្យខ្ញុំសុំទោសផងខ្ញុំមិនចាក់រុកបំបាញ់បំបាក់គ្រួសារលោកមេភូមិនិងអ្នកស្រីទៀតទេឯនេះមិនត្រឹមតែគ្រួសារយើងទេណាទោះបីជាគ្រួសារណាក៏ដោយឯងមិនត្រូវចាក់រុកបំបាញ់បំបាក់ពួកគេនោះទេបាទខ្ញុំដឹងហើយលោកមេភូមិអរគុណណាបងអុកដែលបងបានមកជួយខ្ញុំបើបងមិនប្រាប់ទេខ្ញុំមិនដឹងថាពួកគេសហការគ្នាដើម្បីបំបែកបំបាក់ពួកខ្ញុំសោះមិនអីទេលោកមេភូមិព្រោះថាលោកមេភូមិគឺជាមនុស្សល្អខ្ញុំត្រូវតែជួយអញ្ចឹងហើយលោកមេភូមិអាចង់ចាត់ការអាកូនកំហូចនេះបែបណាក៏ចាត់ការទៅខ្ញុំមិនថាឡើយមិនអីទេបងអុកគ្រាន់តែអប់រំតាមសម្រួលទៅថ្ងៃមុខថ្ងៃក្រោយកុំឲ្យធ្វើទង្វើអសីលធម៌បែបនេះទៀត
អាយញ៉ាឲ្យខ្ញុំសុំទោសផងខ្ញុំមិនគួរណាចឡោតខឹងដាក់ឯងចឹងសោះថ្ងៃក្រោយខ្ញុំនឹងចិត្តធ្ងន់ជាងនេះបន្តិចខ្ញុំនេះក៏មិនល្អដែរជាប្រពន្ធមិនគួរណាធ្វើបាបប្តីបែបនេះឡើយតទៅខ្ញុំសូមសន្យាថាមិនថារឿងតូចធំប៉ុណ្ណាទេខ្ញុំមិនធ្វើចរិតអាក្រក់បែបនឹងតទៅទៀតដូចគ្នាអើយហេតុអីផែនការរបស់ខ្ញុំខ្វះតែបន្តិចទៀតនឹងជោគជ័យហើយមិនគួរឡើយទីបំផុតខ្ញុំនៅតែបរាជ័យរឿងស្នេហា